ខ្ញុំបាទនាមទៅព្រះអង្គដែលល្បីនៅក្នុងហ្វេសប៊ុកពីថ្ងៃនេះគឺព្រះអង្គសេងប៊ុនធឿនសូមព្រះអង្គមេត្តាព្រះអង្គបញ្ឈប់មានព្រះធរណីការយ៉ាងនេះទៀតទៅព្រោះព្រះអង្គជាព្រះសង្ឃព្រះអង្គជាគួនខ្មែរត្រូវការពីទឹកដីខ្មែរការពីប្រយោជន៍ខ្មែរព្រះអង្គមិនត្រូវការពីប្រយោជន៍បរទេសប្រយោជន៍យួនការពីប្រជាជនយួនទេខ្ញុំកាលណាអាត្មាភាពនឹងសូមបង្កេតព្រះអង្គខ្ញុំកាលណាអាត្មាភាពទៅកម្ពុជាក្រោម ប្រទេសវៀតណាមគឺត្រូវបានគេចាប់ហើយក៏គេបង្រៀននិយាយឲ្យនិយាយដោយព្រះអង្គជាងដែរតែប៉ុន្តែខ្ញុំកាលណាអាត្មាភាពមិននិយាយដោយព្រះអង្គទេដោយសារខ្ញុំកាលណាអាត្មាភាពមិនព្រមលោកឧត្តមទេឲ្យគេទេជាងអ្វីដែលព្រះអង្គនិយាយហ្នឹងគឺមានន័យថាគេទិញខួរប្រកាសព្រះអង្គយកទៅបាត់ហើយអញ្ចឹងយើងជាគួនខ្មែរគឺត្រូវការពារខួរក្បាលខ្មែរការពារទឹកដីខ្មែរការពារជនជាតិខ្មែរការពារសូមព្រះអង្គបន្ទប់ជាបន្ទាន់ បាទព្រះអង្គមិនធប់ទេព្រះអង្គនឹងរួងនៅហេតុការផ្សេងៗនៅក្នុងម្ដាយផ្សេងៗនៅក្នុងមតិផ្សេងៗសូមប្រាប់ផ្សាយសង្គមលាសូមប្រាប់ពលរដ្ឋ